ន្ទូទើយគូផ្ញើកាន់មួយផងបានហ្នឹងកាន់អូនកាន់ហើយកាន់ហើយបងបងបពូឡាយឯងពពូឡាយកាន់ហើយកាន់បាក
ើញសង្ឃបាននៅខាងវត្តថ្ងៃមាសតាម150អង្គអឺដើមណាយនៃស្វេចឆ្លាបងៗ